ពីសួរប្រិមត្តស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នែលប្រុកខេអេអភិសញ្ញយុទ្ធិតហើយសំឡេងនៅអត្តបទរបស់ខ្លែកខ្លែកចំនួន 3 មកជម្រាបជូនដល់ប្រិមត្តបាទហើយអត្តបទទី 1 បាទគឺតកតងនឹងផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញលោកអុកញ៉ាឌុងឆៃជារូបមួយសញ្ញាហើយថតជួបជុំគ្រួសារទាំង 3នាក់ឡើងវិញដល់ថ្នាក់ធ្វើឲ្យ ប្រិមត្តជាច្រើនបច្ចុប្បន្នជ្រាបច្បាស់ហើយថាការពីថ្ងៃទី13ខែធ្នូឆ្នាំ2020តើបកន្លងផុតទៅថ្មីនេះមានរឿងដល់ភ្នាក់ផ្អើលមួយសង្តែមិនដឹកស្មានដល់បានកើតឡើងក្រោយពីភរិយាអុកញ៉ាឌុងឆៃបានប្រកាសនៅក្នុង Facebook របស់ខ្លួនក្តីក្តែងថារូបគាត់និងអុកញ៉ាឌុងឆៃបានព្រមព្រៀងឡើងលះគ្នាហើយអរគុណថ្ងៃទី13ខែ12ឆ្នាំ2020ដេតម៉ារីណា លោកមកដល់ថ្ងៃទី13ខែធ្នូឆ្នាំ2020អង្គការឌុងឆៃបានធ្វើការបង្ហោះសារដល់គួរឲ្យចាប់អារម្មណ៍មួយផងដែរចំថ្ងៃខួបកំណើតរបស់លោកដោយប្រាប់យ៉ាងខ្លីថារីករាយថ្ងៃខួបកំណើតរបស់ខ្ញុំពូមីងបងប្អូនមានពាក្យជូនពរខ្ញុំបាទទេសូមអរគុណពូមីងបងប្អូនទាំងអស់គ្នាចំពោះការស្រឡាញ់រាប់អានកន្លងមកណា Happy Birthday to me ពេលវេលានឹងបកស្រាយអ្វីៗគ្រប់យ៉ាងភាពអំណត់អត់ធ្មត់ស្ងប់ស្ងាត់គឺល្អបំផុតនៅមិនតាន់អស់ទេស្រាប់តែម្សិលមិញនៃថ្ងៃទី 24 ខែធ្នូឆ្នាំ 2020 គេឃើញអុកញ៉ាឌុងឆៃបានแชร์ផុសឡើងវិញនៅរូបភាពមួយសន្លឹកដែលថតជុំភរិយានិងកូនទាំង 3 នាក់របស់លោកដល់ថ្នាក់ធ្វើឲ្យแฟนគ្រប់គ្នាមិនអាចទប់ចិត្តបានដល់ថ្នាក់ចូលខមមិនថាសូមឲ្យលោកអុកញ៉ាសម្រួលគ្នាបានជួបជុំគ្រួសារវិញអាណិតកូនកូនបើនៅស្រឡាញ់គ្នាសែនស្រឡាញ់ចង់ឃើញពួកបងត្រូវគ្នាវិញណាសង្ឃឹមថាបងប្រុសនិងបងស្រីអាចត្រូវគ្នាវិញជូនពរបងប្រុសទាំងពីរត្រូវគ្នាវិញ សូមគាំទ្រការវល់ជួបជុំគ្រួសារអាណិតអូនអូនតូចតូចលោកទាំងពីរអ្នកពិតជាគូព្រេងនឹងគ្នាសូមអបជាស្រ័យឲ្យគ្នាទៅវិញទៅមកសូមជូនពរឲ្យឆាប់បានជួបគ្នាវិញឆាប់ឆាប់ផងអាណិតកូនកូនព្រមទាំងនៅមានខមមិនជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់បានភាគច្រើនគឺចង់ឲ្យលោកអុកញ៉ាឌុងឆៃនិងភរិយារស់នៅជុំគ្នាដោយការពីមុនវិញបាទប្រិមត្តនេះគឺតកតងនឹងលោកអុកញ៉ាឌុងឆៃបានបង្ហោះរូបថតបាទជួបជុំគ្រួសារ ដែលធ្វើឲ្យបាទហ្វេនហ្វេនអ្នកគ្រប់គ្រងជាច្រើនបាទខមមិនចង់ឲ្យលោកអុកញ៉ានិងភរិយាបាទរស់នៅជាមួយគ្នាវិញដោយលើកហេតុផលថាបាទអនិតដល់ក្មេងៗកូនកូនមិនចង់ឲ្យប៉ាម៉ាក់បាទឡើងលះគ្នានោះទេតែមានឈ្មោះថាបាទកូនដែលត្រូវហៅថាប៉ាម៉ាក់ឆ្លុះគ្នាអញ្ចឹងណាបាទនេះជាការលើកឡើងខមមិនរបស់បងប្អូនប្រិមិត្តហើយយើងចាំមើលថាតើបាទលោកអុកញ៉ាបាទនៅតែរួបរួមគ្នាឬក៏យ៉ាងណា ຈັ່ງຍັງມີແຕ່ຈຸນປໍບາໃນອຈຸບຈົ່ມຄືລອປະສາຈຽງບາດນີ້ຊິເລື່ອງຮາບາក្នុងຄູສາຂອງອົກລົກອົກຍາຕາຍປະນາໃຫ້ຍັງມັນດັ່ງຖ້າເລື່ອງຈະບາຈັ່ງນາບາປະມິດສົມບໍ່ຈອບໃນອັດຕະບັດຄ្លែងນີ້ໃຫ້ຍັງມາຕາມດານໃນອັດຕະບັດ 1 ຕິດບາແຕກຕອງນັ້ນບາແນນຽງບາຈອນຈັນລັກນະບາສງັດສງັດຖືຄູບກຸມນາດກົ້ນໃຫ້ກົ້ນຄືກະມົມສະດົກບັດຕຶງໃຫ້ສງັດສງັດແນນຽງຈອນຈັນລັກນະຖືຄູບກຸມນາດឲ្យກົ້ນໄສອາຍຸ 14 ឆ្នាំ យ៉ាងសាមញ្ញតែមើលទៅភាពកក់ក្តៅជាពិសេសគ្រប់គ្នាចាប់អារម្មណ៍ថានៅថ្ងៃទី 27 ខែធ្នូឆ្នាំ2020នេះគ្រប់គ្នាប្រតែឃើញអ្នកនាងចនច័ន្ទលក្ខណាបានរៀបចំពិធីកំណើតដ៏តូចមួយជូនដល់កូនស្រីរបស់ខ្លួនក្នុងវ័យ14ឆ្នាំតែមើលទៅរូបរាងកូនស្រីតារាសម្ដែងស្រីរូបនេះពិតជាធំពេញរូបពេញរាងស្រស់ស្អាតណាស់ពិសេសមានកម្ពស់ 7.5 ដែរហើយក្នុងវីដេអូខាងក្រោមគេសង្កេតឃើញថាអ្នកនាងចនច័ន្ទលក្ខណាបានជូនពរកូនស្រីប្រមាណម៉ាត់ដ៏មានន័យថារីករាយថ្ងៃខួបកំណើតជូនពរឲ្យកូនរៀនពូកែឆ្លាតហើយប្រឡងឲ្យជាប់មានអនាគតខ្ពស់ហើយធំឡើងសូមឲ្យប្រឹងរកស៊ីហើយពូកែរកលុយរកលុយបានច្រើននឹងធ្វើជាក្មេងល្អនៅក្នុងសង្គមជួយការងារសង្គមឲ្យបានច្រើនជូនពរកូនជូនពរឲ្យកូនម៉ាក់មានសម្រស់កាន់តែស្រស់ស្អាត មួយវិញទៀតក្រោយឃើញពិធីខួបកំណើតនេះភ្លាមក៏មានអ្នកខ្លះចាប់អារម្មណ៍ត្រង់ប៉ុន្មានចំណុចនេះហើយចូលទៅខមមិនថាកូនក្រមុំស្ដោកហើយម៉ាក់នៅតែស្អាតដដែលស្អាតណាស់បងស្រីទាំងកូនទាំងម្ដាយមួយឈុតណាក៏លើដែរស្អាតទាំងម៉ាក់ស្អាតទាំងកូនមុខដូចប៉ាណាស់បងស្រីកូនធំប៉ុនម៉ាក់ហើយបងស្អាតបែបធម្មជាតិបាទប្រិមត្តនេះគឺតកតងអ្នកនាងចនច័ន្ទលក្ខណា បាទដែលយើងស្គាល់ថាជាអតីតបាទភរិយារបស់លោករតនាឆានីនោះ
ban bật xoa tục nữ con xây đó sọ sát bà riêng vinh cứ tha lôi tầm mà đòn bà có nà hay bởi mệt dường bà chọa bà tập bọt nâng hay dường mà tạm đàn nâng ạ tập bọt một chiếc rồi bật mốc mùi để dạ xây sát bình xô lịch ca hạ mình đôi mừng bà tôi bây chì xoa mấy nâng con tôi chọa đầy có bật mến tại bình xô lịch ca nơi tại bình to bật lô khăn ông bị xây xây lập bạ đâu mình miên ca hàm khót bì xâm nạ xoa mấy đường lời thamay này đã ra chùm riêng rụng riêng tôi sở lôn rụng này bàn chánh bạch chùm riêng chìa bàn to bàn tóp. Tại giang ná có miên ca lực lãng tha và chìa bà dịp hiệp rồi bàn điên hạ mân bà tu khlang đôi môn lời. Sau đó bây lai ca bằng hợp tha mân toàn miên cùng rôn nâng chạy chanh. Tây rút nư bà tê ô sở lý chìa mùi xóa mây mến. Tại bây này đã ra chùm riêng bình xô lý ca bàn chạp đang bằng hai giả cam phiệp thamay chìa chả rán. Đại miên tàng ca ph đại miền tiền bạch tốt nâng bạch cho lạch lõng chứ mỗi đại cư xạ xóm nâng lộp nịt câu chuyện đau cái chạp ả rõm khơi tha bạch chìa bạch dịp hiệp rồi bạch ả ra chùm riêng rụt xa rõm nè đi hạ mình lịch thật lô đôi môn nụ tì khả nạn ni khả nạn bên ni miền đà ra chùm riêng nực nông bạch tạc cam cam bạch chìa chả đán cầm bông tay bạch chênh khí nì tiền xâm rõ nâng xâm mạch viếp cô hệ đăng tha kraui pi nên càng tay bằng càng càng rịp trọng luôn cho môi nâng mốt xung liệt bằng bẹ dàng toàn xa máy mình chanh đà ra sọ có kraut bà mà lời còn lòng một bao tam cùng rộng bệnh xô lý ca thọp thông liệt thá rộng nâng rịp trọng bệnh thị mong cột ca nâng trọng chân nằm bị bọn ở phía môi kháng mục này tại bệnh này bài bố dàng ná nụ kê mình toàn đăng nơi lao nụ tì bà bệnh mật này kì tệ tơ nâng đà ra chùm riêng bà lụ bệnh chùm mùi rục bà đà kì xô lý thá bệnh xô lý ca đài mình rục riêng bà stâu trở lôn bà sọ sát nụ rồi vì bà sẽ lãnh nghe cho mùi nâng bà sẽ vào mấy bà bàn xoal nâng bật ra đó của áo sở sát của áo sở lãnh hay đừng chả là tiết bà hãy là này cứ tha bà bánh hành nâng rụng riêng đó sở sát bà lộn được nông vị say sẽ lập bạc bà xa chứ thầm mây ạ con nạp đầy mật trong đạp cả tạm đàn thật sản án nâng át tạp bạc bà khai khai chẳng này.